យើងសូមណែនាំជាមួយនឹងសាប៊ូ Nastory ដែលជាផលិតផលស្នាដៃនារីខ្មែរសាប៊ូនេះមានគុណភាពនិងមានសមត្ថភាពលើសពីសាប៊ូធម្មតាដែលបងប្អូនបានស្គាល់បានទាំងបានលើជាទូទៅសក់របស់ខ្ញុំគឺប្រឈមជាមួយនឹងការខូចខ្លាំងព្រោះដោយសារតែខ្ញុំចេញថតច្រើនអញ្ចឹងត្រូវការគៀបត្រូវការអ៊ុតច្រើនហើយមួយវិញទៀតសក់របស់ខ្ញុំងាយនឹងបែកចុងហើយងាយនឹងជ្រុះអញ្ចឹងហើយខ្ញុំក៏បានជ្រើសរើសជាមួយនឹងសាប៊ូ NS ជាជំនួយការរបស់ខ្ញុំយ៉ាងពិសេសសម្រាប់សរសៃសក់របស់ខ្ញុំសាប៊ូនេះហាវាមានសមត្ថភាពជួយព្យាបាលសរសៃសក់មិនថាសក់បងប្អូនទាំងអស់គ្នាខូចដល់កម្រិតណាឯងខូចដោយសារការប្រើប្រាស់ពណ៌ច្រើនខូចដោយសារតែការគៀបច្រើនមិនថាបងប្អូនទាំងអស់គ្នាមានបញ្ហាជួសសក់ឬក៏បែកចុងឯងផលតែសាប៊ូនេះរយៈពេល3ម្ដងបងប្អូនទាំងអស់គ្នានឹងទទួលបានប្រសិទ្ធភាពខ្ពស់លើសពីការរំពឹងទុកហើយអ្វីដែលសំខាន់ណាខ្ញុំតាំងពីបានប្រើជាមួយនឹងសាប៊ូ NS នេះមកគឺសរសៃសក់រស់រវើកហើយមានទម្ងន់ជាងមុនខ្ញុំអត់ព្រួយបារម្ភរឿងការខូចសក់ទេទេ។